សូមគោរពជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំសូមជូនព័ត៌មានថ្មីមួយពាក់ព័ន្ធជាមួយការផ្សឹករបស់ព្រះសង្ឃទៀតហើយពីម្សិលមិញទើបតែផ្សឹកព្រះសង្ឃអស់មួយអង្គថ្ងៃនេះស្រាប់តែនៅប្រទេសថៃផ្សឹកព្រះសង្ឃមួយអង្គទៀតហើយក្រោយពេលរកឃើញរូបភាពអាភាសក្នុងទូរស័ព្ទដៃមុននឹងឈានទៅដល់នៃការរាយការណ៍ព័ត៌មានជូនអំពូមីងបងប្អូនសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗអំពី Channel យើងខ្ញុំមកយើងកំណើយូរយើងមកមើលព័ត៌មានរបស់យើងវិញសង្ឃថៃព្រះនាមភេរាត្រូវបានចាប់សឹកកាលពីថ្ងៃទី5ខែមិថុនាឆ្នាំ2018ក្រោយប៉ូលីសថៃរកឃើញថាមានរូបភាពអាភាសវីដេអូអាភាសដែលបានរក្សាទុកនៅក្នុងទូរស័ព្ទដៃរបស់ព្រះអង្គនោះបាទនេះគឺជាព្រះសង្ឃអង្គនេះហើយការចាប់សឹកនេះគឺក្រោយពីព្រះសង្ឃដែលជាជំនួយការចៅអធិការវត្តសាកេតអង្គនេះត្រូវបានប៉ូលីសថៃក៏ហៅដើម្បីធ្វើការសាកសួរក្រោយពីសាកសួរ2ម៉ោងសង្ឃនេះត្រូវបាននិមន្តទៅកាន់វត្តសាកេតវិញហើយត្រូវបានចាប់សឹកតែម្ដងសូមបញ្ជាក់ដែរថានៅថ្ងៃទី24ខែឧសភាឆ្នាំ2018កន្លងទៅប៉ូលីសថៃបានធ្វើការឆែកឆេរក្នុងកុដិរបស់ព្រះអង្គនេះនឹងបានរឹបអូសយកទូរស័ព្ទដៃមួយគ្រឿងក្នុងចំណោមផោះតាងជាច្រើនគ្រឿងក្រោយពេលត្រួតពិនិត្យទូរស័ព្ទនោះប៉ូលីសថៃបានរកឃើញរូបអាភាសជាច្រើននៅក្នុងទូរស័ព្ទដៃរបស់ព្រះអង្គបាទនេះគឺជាព័ត៌មានចេញមកពីប្រទេសថៃបាទពិតជាមានការសោកស្ដាយមែនទែនធ្វើឲ្យអាប់អន់សាសនាអស់ហើយព្រះសង្ឃដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗសូម Subscribe និង Like Channel ខ្ញុំសូមអរគុណនិងជម្រាបលា